អានេះអានេះមកអស់ហើយអារយោគ្រាប់ទីប្រូអឺច្រើនមែនហើយណាតបរួចច្រើនមកបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងគ្នាយើងធ្វើតឡំមកកាន់វីដេអូថ្មីទៀតណានៅក្នុង Channel Like KH នៅក្នុង Game PUBG Mobile អូខេអ្នកទាំងគ្នានឹងយើងធ្វើតឡំមកវិញទៀតហើយហើយបើសិនជាពេញចិត្ត Game មួយនឹងកុំភ្លេចជួយចុច Like ម្នាក់មួយមកដើម្បីជាកម្លាំងចិត្តយើងធ្វើវីដេអូបន្តទៀតហ្នឹងតទៅនឹង Game មួយហ្នឹងអូខេឥឡូវយើងនឹងលេងតែ Team ទៀតហើយអ្នកទាំងគ្នាគឺយើងចូលលេងតែកន្លែងខ្មោច Zombie ទៀតហើយអញ្ចឹងម្សិលមិញគឺមានការគ្រប់គ្រងគូសំដែរនឹងឲ្យអរគុណខ្លាំងមែនទែនហើយក្នុងវីដេអូមួយនេះគឺខ្ញុំសូមដែលណែនាំនៅ Channel មួយដែលមានឈ្មោះថា One Return អូខេគឺ Channel របស់គាត់មានក្នុងការលេង Game ផ្សេងផ្សេងតាក់ទងនឹងការបង្ហាញពីរបៀបផ្សេងផ្សេងតាក់ទងនឹង Game ហ្នឹងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ដែលដាក់រូបកណ្ដឹងផងនៅក្នុង Channel ដែររបស់គាត់ហ្នឹងគឺនៅក្នុង Channel របស់គាត់ហ្នឹងគឺនៅ Link Description របស់ខ្ញុំហ្នឹងហើយអូខេកុំភ្លេចជួយចុច Like ហើយនឹងជួយដែល View របស់គាត់ផងអូខេហើយខ្ញុំចង់ឲ្យគាត់បាន 1k Subscriber ឆាប់ឆាប់តែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាហ្នឹងហើយហើយកុំភ្លេចជួយគាំទ្រដែលខ្មែរគ្នាយើងផងដូចជាការជួយហ្នឹងគឺជួយចុច Subscribe ហ្មងហើយហ្នឹងហើយគឺអត់ប្រប៉ាអ្នកទាំងអស់គ្នាគាត់ឲ្យយើងចុច Subscribe ទេដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូពីគាត់អញ្ចឹងហើយខ្ញុំឯហ្នឹងក៏មិនហ៊ានដែរហ្នឹងហើយគឺខ្ញុំដោយសារតែខ្ញុំគិតថាមើលទៅគាត់ដូចជាមនុស្សមួយដែលនិយាយទៅគឺព្យាយាមហើយគាត់រវល់ធ្វើការនិយាយទៅគាត់មិនខុសពីខ្ញុំប្រហែលទេប៉ុន្តែបើថាមើលទៅបើថាខ្ញុំគិតប្រហែលជាឆ្ងាយពីគ្នាដោយសារតែខ្ញុំក៏មិនមែនជាអ្នកមានទេអញ្ចឹងហ្នឹងហើយគឺខ្ញុំអត់ដឹងថាដែលស្ថានភាពរបស់គាត់មិនដែរហ្នឹងហើយអូខេឥឡូវយើងនឹងធ្វើការលេង PUBG តែម្ដងអ្នកទាំងអស់គ្នាហ្នឹងអូខេឥឡូវបើសិនជាអ្នកទាំងនេះចង់ធ្វើការដែល add friend មកខ្ញុំឥឡូវខ្ញុំសូមទទួលសិនបើសិនជាខ្មែងទទួលបើសិនជាជនជាតិគេខ្ញុំអធិស្ឋានហងអូខេខ្ញុំទទួលពួកគាត់សិនទៅហើយចាំមើលសិនអូខ្ញុំចង់ invite មកពួកគាត់ដែរខ្ញុំចង់លេងមួយខ្មែរគ្នាយើងតែតែដល់ពេលខ្ញុំ record ទៅគឺស្ដាប់សលេងអត់បានខ្ញុំខ្លាចគេថាខ្ញុំនឹងរឹកអញ្ចឹងអធិស្ឋានមែនទេឥឡូវខ្ញុំសូមទៅតែម្ដងបាទទៅអូតូតែម្ដងទៅដល់ណាទៅដល់ណានេះនិយាយទៅគឺជនជាតិនេះជនជាតិនោះប៉ះគ្នាវិញហ្នឹងហ្មងអញ្ចឹងអធិស្ឋានដែរហ្នឹងហើយគឺដូចជាខ្ញុំបាននិយាយអញ្ចឹងគឺពេលដែល record គឺយើងសន្ទនាក្នុង game អត់បានទេបើមិនជា iPhone ឬជាបានតែខ្ញុំប្រើនេះជាខ្ញុំប្រើប្រភេទ Android ដល់ពេលអញ្ចឹងវាដឹងវាពីបញ្ហាអីក៏ខ្ញុំអត់ដឹងដែរហ្នឹងអញ្ចឹងវាបញ្ហាមែនទេអើលេងចាចាសួរបាទសុបួរទេបាទសុបួរតិមើលប្រូទៅកែមកបាទអូខេឥឡូវយើងនៅក្រោយគេបារហើយចំសាមវិញមួយពីរពីរក្របងាប់បាទអត់មានបាក់អីទេសុតសុតមកបាទចប់និយាយមកសុំអសលេងតិចមួយឈុំអានេះមកក្របងាប់អូខេឥឡូវយើងចេះយោយោមានអីក៏ភ្លើននេះបាញ់ក៏ហប់អីបាញ់ក៏ហប់បាញ់ខប់តើអ្នកទាំងអស់នេះនិយាយខុសទៀតបាទរាល់ហ្នឹងឯងបាទចាំឲ្យ slow មែនតើដោយសារតែទូរស័ព្ទរបស់ខ្ញុំវាសោយភ្លើងទេពួកអីមិញហ្នឹងអូវីដេអូច្រើនពេកវីដេអូមិញធ្វើមួយទៀតឥឡូវធ្វើមួយទៀតហើយអាយ៉ាស្អីស្អាតងោះអបអូនហៅគេថាអូនវិញសាហាវពេកតែដឹងហើយអូអត់រស់ទេជាតិហ្នឹងក៏មកអញ្ចឹងអីអត់រស់ទេអា
ចុះអានេះយុវវែងហ៎បងយូអូខេឥឡូវគឺថាលទ្ធផលនៅបានអីសោះបន្តិចមកបាទចប់និយាយមកប្រូអូខេបានមួយពាក់អឺជាសត្វស៊ូមប៊ីហ្នឹងគឺថាដឹងមកថាយើងនៅឯណាណាវាដឹងទាំងអស់តែមើលទៅប្រហែលជាមើលទៅវាអត់ទៅល្អទេបងប្អូនខ្ញុំដឹងខ្ញុំគិតថាអញ្ចឹងមកដោយសារតែឡើងក្របបន្តិចបាទដោយសារតែទូសាក់ខ្ញុំរៀងសោយភ្លើងដល់ពេលរៀងសោយភ្លើងវារៀង slow បន្តិចតែយ៉ាអូខេប្រងព័ន្ធទៅយោទេចំបាញ់បាញ់ទៅវិញគេឥឡូវយើងដើរសម្លេះពួកហ្នឹងសិនដើម្បីទទួលបាននៅជាបាទជាខ្មោចអូខេមានអត់ប្រយោជន៍ណាអ្នកនរគ្នាឃើញបានឈាមម្ដុំបាត់ហើយអូខេឥឡូវយើងឡើងលើផ្ទះនេះបាននេះសិនមើលណាំកុំលើងខ្លីមិនដាក់ស្កប់បានណាហៅហៅណាលេលេមកមកឆ្ងាយណាអ្នកនរនេះអាយ៉ាមេកំណាច់ឯងតែគឺខំចូលមកជិតមកហើយហ្នឹងតែនឹងរៃហ្នឹងដល់កហ្មងអូក៏នៅខាងនោះឥឡូវយើងទៅស្លាប់តាហ្នឹងហ្មងទេ Let's go កែឡើងមកលេចវាមុខនឹងមកតាមម្ដោះយ៉ាងមកមេវាមកចាក់អូខេបានណងអូខេដាក់ក្របបន្ថែមទៀតបាទអើហ៊ីមានសត្វជួភ្នែកទៀតខ្ញុំលេងហ្គេមសត្វជួភ្នែកទៀតអូខេឥឡូវយើងចាំមើលចឹងមកបាទណាប្រូមកបាទចូលមកលោកយ៉ាបាទអូខេចំប្រូលេខ4អើយមកជួយទេប្រូលេខ4ដាក់អ៊ីនធឺណិតបាត់ហើយណាំអូខេអត់តានេះខ្លាំងហើយនេះឡើងទៅណាបើមនុស្សក្រុមនេះអេជួយដល់អូនអូខេឥឡូវយើងចាំមើលទេបាទកាភ្លើងនេះកាភ្លើងអានេះគេហៅដល់កាភ្លើងស្នប់ចុះអេមួយទៀតអូខេយកដល់តែខ្ញុំត្រូវយកអីនេះយកនេះវិញអឺយកអីណាតោះនេះយកមែនទេឡើងម្លើឡើងម្លើម្លើគ្នាយើងម្លើអស់ Form up on me អាយ៉ាយ៉ាយ៉ាងាប់តែម្ដងបាទឈាមអីដាក់ដាក់ក្រប់ឲ្យក្របអីតែជិះដាក់ឈាមវិញអាយ៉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 ាចំអូខ្មោចនេះចេះហេតុហើយប្រូអឺមកមែនទៅលើញ៉ត់អូតូផងហឹមបាញ់ខុសទៀតណែមួយទៅហ่า
អូខេបានកាភ្លើងនេះបាទគាត់បន្តិចមានអូតូអាបាញ់អូខេឈាមទៅប្រូទៀតថ្ងៃខ្ញុំឈាមទៅអើយអូខេទៅរត់ហើយក៏ខ្លាំងម៉ាក់អឺអស់ក្រត់បាទអីហ៎អីហ៎ប្រូចូលអឺមកឆើមក្រោយតែអូនអឺចប់ហ៎ចប់ហ៎ខ្ញុំអីអឺខាអើយប្រើខាមកទេបោះយោសំខាន់នេះវាបោះស្អីមកពីណាទេអូវាបោះពីណាទេវាខ្លាំងខ្លាំងអើបាញ់ប្រូខាទៅចប់អូខេដាក់រោនដាក់រោនអីហ៎អត់បានទេហ៎អូដាក់រោអូដាក់គ្រប់ទៀតងាប់ឡើងអញអើយអឺពីបោះមកពីណាវិញអឺខ្វាច់ខ្វាច់មើលអាំងចောက်វិញអត់ងាប់ទៀតតាមឆ្លើយម៉ែវិញគេទៅបាញ់ខុសឆ្លងអត់ត្រកហើយអូវ៉ានេះត្រកត្រកអូយអឺតាប្រូណៃណៃអ៊ីរីណៃណៃទេបងខ្ញុំអត់ឈាមលេងនេះចប់ហើយអីអញឈាមដកមានផងអ្នកនរអស់គ្នាចាប់ហើយចាប់ហើយចាប់ហើយចាប់មែនតេនហើយបាទអឺខ្ញុំអ៊ីនធឺណិតនេះ slow ទៀតតែឡើយចូលប្រឡងហ្នឹងសិនបាទខ្ញុំដាក់ឈាមទៀតសិនអត់កើតទេនិយាយមកតែឡោហើយតោះចេញវិញដូរនេះវិញចំគ្នាជឿនោះណាកុំបែកគ្នាអឺវានៅលើតាមើលពួកហ្នឹងយីណាផ្លោយទៅលើអូនេះឃើញតោះ let's go សាមជួយមកអូកុំភ្លេចតែមានទ្រព្យផងអេខ្ញុំមិនហ្នឹងវល់វល់មែនអ្នកនរគ្នាចុះមកខ
ប់សេរីបរាយបាទប្រូអីប្រូតោះតោះជួយជួយជួយកាត់អីយ៉ាចែកគេបាញ់ខ្លះទៅបាទអូខេតើយើងដូចហ្នឹងយើងបានក្របច្រើនអីយ៉ាចាប្រលីក2គាត់ថាចាំមើលតែម្ដងបាទចាំមើលផ្លូវតែម្ដងអីយ៉ាចាអត់ទៅស្រួលទេសលេងចង់មានអីលេងអូខេឥឡូវក៏ចុះតើយើងចុះដែរបាទតោះតោះតោះនិយាយទៅគឺកំណត់ឆ្ងាយគ្នាពេកផឹកនេះមកកៅសិនបាទនេះផឹកមកកៅមកកំប៉ុងតោះក៏អូខេអូយអូខេទៅបាន22ឃ្លៀណាតោះនេះអាអូចាំមកចង្កត់ឯងប្រូប្រយ័ត្នប្រយែងនេះបាទមកទៀតហើយអឺអឺណ៎មកយកណ៎ណ៎ប្រូចុងសាំមកអានេះអានេះមកអត់ដែរអឺអត់យកក្រាប់ទៀតប្រូអឺច្រើនមែនណាទៅរួចច្រើនមកមកអឺអើយទៅហ៊ានប៉ូលីសស្អីគេប្រូអូខេអូខេអើឯស្មានអស់ហើយមកយកអឺនេះយើងបាត់តាអស់ហើយប្រូហើយខ្ញុំនៅឯងទេចប់ចប់អត់ទៅណាទៅណារត់ទៅណាជួយម៉ាយអើយ3ជួយម៉ាយបានអ៊ីស៊ីទីឥឡូវហ្នឹងអើឯងដេញតាអូនទៅគ្នាជាសាកាត់ឯងអឺប្រវ៉ាណាត់ញ៉ាំផងហើយតាមតាមហេហើយអង្កាប់ហេអង្កាប់ហេអូខ្ញុំអត់រួចខ្លួនអ្នកនរគ្នាវាតានីអឺចុងឲ្យមកមកមករត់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 ព្រោះអានឹងរត់កុំឈ្នះវាដែរព្រោះហ្នឹងរត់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 
អូយើងរត់តឡៃណាដាក់ឈាមបាននេះបើវាមកមកមឹងអូអឺមកវាមកព្រះអមេឡានជីទៀតអើយប្រូយើងបែកគ្នាអស់លីងអូខេឥឡូវយើងទៅមើលលេខ3លេខ3ទៅរកកន្លែងដាក់ឈាមទៅសិនអ្នកទាំងអស់គ្នាអូខាងមុខដូចជាអត់ធ្វើស្រួលទៀតចាប់ហើយចាប់ចាប់ហើយដាក់ឈាមលឿនតិចដាក់ឈាមលឿនតិចនោះវាមកអូយវាមកអូយអើអើមិនហេតុដាក់ស្របទៀតណាតាមបាត់ហើយខាងសុខាឡើងនោះនេះអើបាញ់ណាអូនយកយកឈាមយកឈាមយកឈាមអូខេចេញមកទៀតមកប្រូចេញមកតាមតណាលសិនណាបាទអ្នកទាំងនេះច្បាស់មែនទេណាខ្ញុំអត់ដឹងថារស់ឬក៏អត់ទេដល់វគ្គហ្នឹងមិនដឹងអាស្លាប់តាហ្នឹងបានអត់ផងឥឡូវយើងទៅមើលទាំងអស់គ្នាសិនណាចង់ប្រលេខ2អើមកចូលសុខបានណាដៃគឺថាពាក់កដាលមកអឺអូខេដាក់ទៅប្រូដាក់ទៅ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 អូខេឥឡូវងាប់ឬក៏រស់ឥឡូវហ្នឹងតែយើងបានអាវុធថ្មីមកបាទចោមហើយប្រូនប្រូនចេញមកខប់សេរីរបស់គាត់អូខេឥឡូវយើងបានតែកាភ្លើងបាញ់ភ្លើងកាភ្លើងប្រាក់ហ្គាសណាបងប្អូនហើយយើងសាក់មួយមើលអាយ៉ាតែមិនដឹងថាវាខ្លាំងកម្រិតណាទេយើងមកទៅច្បាស់ទេអូនោះអាយ៉ាអាយ៉ាប្រូអូខេឥឡូវយើងសុំដូស្កូបចេញសិនណាបងប្អូនដាក់ស្កូបគុណ6វិញមើលអាអូននេះយឺតណាស់យឺតណាស់យឺតណាស់ណែអូអាបាញ់ចឹងតំណងវាអត់ងប់នោះវាឆ្ងាយអឺឯងស៊ូនដេញឯងស៊ូនដេញអូនអូនណែអត់រត់មកស៊ូនដេញឯងអានោះមិនសិនយើងបាញ់ឆ្ងាយវាអត់មានសិទ្ធិភាពទេយ៉ាងម៉េចវិញអត់ច្បាស់ដែរហ្នឹងអូខេគឺថាធីមគេទីងប់អស់ហើយបាទយាយយាយយាយប្រូណែណែមកអីប្រូអើទៅក្រៅស៊ូនអើងាប់ឲ្យហើយដែរមិនទុកស្អីដែរយើងបាញ់ទៅនរមានសិទ្ធិភាពនេះនឹងច្បាស់ដែរឥឡូវគិតមិនគ្នាយើងបាញ់នៅខាងនោះមួយទៀតឯងទៅមើលសិនមើលអូខេអាយ៉ាយ៉ាយ៉ាណាគេបាញ់ឯងទៀតអើខ្នាខ្នៃអើយអើចាត់ការអូខេលេខ1%អ្នកនរគ្នាគ្នាយើងបាញ់អា1ដែលខ្ញុំ
ដែលវាបាញ់ខ្ញុំមិញហ្នឹងហ្នឹងឥឡូវបានលេខ1ហើយអូខេឥឡូវបានលេខ1យើងសុំរំអាក្បាច់ទេបាទរំបានអត់រកបានទេអូខេមិញប្រហែលជានៅកន្លែងដែលតម្រេតទៅចឹងវាប្រហែលជាវាអត់ឲ្យយើងរំទេអូខេហ្នឹងហើយបើសិនជាពឹងចិត្តវីដេអូនេះកុំភ្លេចចូលចុច like មួយជួយគ្រប់ត្រួតខ្ញុំផងហ្នឹងហើយអរគុណសម្រាប់ការតាមដាននៅវីដេអូនេះសូមអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា